អគុណប្រិមត្តទស្សនិកជនដែលតែបានតាមដានទស្សនាជាមួយនឹងការបង្ហាញជូននូវមេតិការព្រមានប្រចាំថ្ងៃសម្រាប់ព័ត៌មានពិសាទី1នៅពេលនេះគឺតកតនតនឹងចៅចៅសិស្សនិស្សិតនៃអនុវិទ្យាល័យត្រពាំង3នៃឃុំតាកែនស្រុកឈូកខេត្តកំពតចៅចៅមានក្តីសង្ឃឹមយ៉ាងមុតមមចំពោះអនាគតនៃជីវិតសិក្សារបស់ខ្លួនជាមួយនឹងវត្តមានរបស់លោកខេងសមេតមេបញ្ជាការកងវិស្វកម្មដែលជួហ៊ុនសែនសិមរៀបនៅអនុវិទ្យាល័យត្រពាំង3ឃុំតាកែនស្រុកឈូកខេត្តសិមរៀបនៅល្ងាចថ្ងៃទី28ខែមិថុនាឆ្នាំ2017ក្មួយសសានសិស្សបានបង្ហាញនូវក្តីរំភើបកក់ក្តៅក្រៃលែងចំពោះក្តីសង្ឃឹមយ៉ាងមុតមមចំពោះអនាគតនៃជីវិតសិក្សារបស់ខ្លួនដោយសារតែមានវត្តមានរបស់លោកខេងសមេតគឺស្ថិតនៅក្នុងការអនុវត្តបទបញ្ជាដ៏ខ្ពង់ខ្ពស់នៃសម្ដេចដេជហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាដើម្បីសិក្សាគម្រោងផ្តល់អំណោយសាងសង់អគារសិក្សាថ្មីសម្រាប់ចៅចៅលោកតាដេជោនៃអនុវិទ្យាល័យត្រពាំង3បន្ទាប់ពីចៅចៅទាំងអស់នោះបានធ្វើការសនំពរនៅក្នុងជំនួបជាមួយនឹងលោកហ៊ុនម៉ាណែតនៅក្នុងមូលដ្ឋាននោះដោយផ្ទាល់កាលពីពេលកន្លងមកជាមួយនឹងជំនួបខាងលើនេះនៅក្នុងទំព័របណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកហ៊ុនម៉ាណែតបានសរសេរនឹងការចាប់អារម្មណ៍ពាក្យពេចន៍របស់ក្មួយក្មួយជាមួយនឹងការលើកសនំពរនោះថាពួកខ្ញុំសូមលោកពូនិងលោកតាដេជោជួយកសាងអគារសិក្សាបន្ថែមនេះបើទោះបីជាពួកខ្ញុំនៅសល់ពេលវេលាតែ2ខែទៀតរៀនចប់នៅសាលានេះហើយត្រូវបានបដូរទៅរៀននៅវិទ្យាល័យក៏ពួកខ្ញុំសូមដើម្បីកុំឲ្យសិស្សប្អូនចំនួនក្រោយលំបាកដូចជាពួកខ្ញុំលោកហ៊ុនម៉ាណែតបានវិដំណាយថាសម្ដីមួយឃ្លានេះបានបង្ហាញអំពីឆន្ទៈគិតដល់ផលប្រយោជន៍រួមគួរឲ្យគោរពបើតាមការសិក្សាព័ត៌មានស្ដីអំពីស្ថានភាពភូមិសាស្ត្រនិងការសិក្សារៀនសូត្ររបស់ក្មួយក្មួយសិស្សនិស្សិតនៅក្នុងតំបន់នៃមូលដ្ឋានជនបទនោះភូមិត្រពាំង3ឃុំតាកែនរួមទាំងតម្រូវការជាក់ស្ដែងរបស់សិស្សានុសិស្សផងដែរអនុវិទ្យាល័យត្រពាំង3គួរតែត្រូវបានដំឡើងកម្រិតសិក្សាឲ្យคล้ายទៅជាគ្រឹះស្ថានសិក្សាថ្នាក់វិទ្យាល័យបើខ្ញុំទៅរៀននៅឈូកគាត់មានបងប្អូនណៅត្រូវការជួលផ្ទះគេណៅឲ្យបើសិនជាលោកអ៊ំហ៊ុនម៉ាណែតឬលោកអ៊ំហ៊ុនសានសាងសង់ឲ្យវិទ្យាល័យនេះបានរៀនទៅចិត្តចុងគ្រាមមួយមុតភ័ក្រទាំងអស់គ្នានៅបាយគ្នាឲ្យបានចិត្តម៉ែអោនៅបាយគ្នាទៅហើយបានវិលទៅផ្ទះវិញហូបបាយដែររៀនទៅព្រឹកងាចឯនោះទៅឆ្ងាយនឹកម៉ែអោហើយជួផ្ទះគេចំណាយថវិកាច្រើនអញ្ចឹងបើនៅនេះបានជួបជុំម៉ែអោអញ្ចឹងមានសុវ័យមានជួបជុំមិត្តភ័ក្តិបងប្អូនក្តៅអ្នកគ្រូចាហើយយើងក៏នៅអត់មានពេលយកមើលចាហើយវានៅយើងអត់មានចាណៅបើយើងណៅនោះបើសិនជាយើងឈឺទៅម៉ែអោនេះក៏អត់ដឹងបើសិនជាយើងមានចាស់យ៉ាងនៅជាឡាយនេះយើងនៅទៅផ្ទះទៅម៉ែអោដឹងថាសុខទុក្ខកូនមិនណាមួយជីទៅឲ្យខ្លួនជ្រៃហងលោកបាក់ជីលោកបាក់ទៅឆ្ងាយហើយណាមួយបើសិនជាខ្ញុំទៅរៀននៅនោះក៏មិនដឹងថាខ្ញុំបានរៀនដល់ទី12នឹងអត់ទេព្រោះថាម៉ែអោខ្ញុំជីវភាពគាត់អត់សុខទូធាហ្មងចាំបើសិនជាអាចខ្ញុំសុំអាចទៅជាឡាយអ៊ំសុំជាឡាយចាលោកខេងសមេតបានបញ្ជាក់ឲ្យដឹងថាជាគម្រោងបឋមសម្ដេចតេជោហ៊ុនសែនផ្ដល់ការសាងសង់អគារសិក្សាមួយខ្នងស្មើទៅនឹង6បន្ទប់តាមសំណុំពររបស់ចៅចៅសិស្សានុសិស្សអនុវិទ្យាល័យត្រពាំង3ហើយលោកបានបន្ថែមថាបើតាមការសិក្សាជាក់ស្ដែងដោយមានការចូលរួមប្រឹក្សាយោបល់ពីសំណាក់លោកនាយកសាលាផងនោះអនុវិទ្យាល័យត្រពាំង3នឹងត្រូវបានទទួលការសាងសង់អគារសិក្សាមួយខ្នង2ជាន់ស្មើទៅនឹង12បន្ទប់និងត្រូវបានបង្កើតជាវិទ្យាល័យដែលមានប្រយោជន៍រក្សាស្ថិរភាពនៃជីវិតសិក្សារបស់សិស្សកាត់បន្ថយការលំបាកនិងលុបបំបាត់ការបោះបង់ការសិក្សារបស់សិស្សព្រមទាំងអាចដោះស្រាយបានដល់ការលំបាករបស់សិស្សនៃអនុវិទ្យាល័យចំនួន2ទៀតដែលនៅជិតមូលដ្ឋាននោះលោកបានបន្ថែមថាលទ្ធផលនៃការសិក្សាគម្រោងនេះនឹងត្រូវបានគ្រប់ជូនសមសក្តីសម្រាប់ដល់ក្រុមគូនៃសម្ដេចតេជោហ៊ុនសែន